โอเคสวัสดีนะทุกคนคุณยมบาลบรอดเดอร์โซฟีจังทั้งนี้คุณยมนอมทุกคนจะมือใจแล้วแล้วยมโฟกัสทุกคนจะเลือกบนในสังคมเฟซบุ๊กว่าถ้าแล้วอยู่ในปัญหาชั้นภาษาเฟซบุ๊กจังจะไอ้ตามด้านยังดอซาระยะเฟซบุ๊กว่าเนี่ยจังยมเนี่ยแล้วยมนอมทุกคนจะมือใต้มาสักการมาเพียบรอดใจนะใต้ยังเลยเฟซบุ๊กรอดทั้งยังเธอคือกันនៅក្នុងមួយថ្ងៃតែយើងធ្វើអីគេខ្លះក្នុងបណ្ដាញសង្គម Facebook របស់យើងទាំងការ Like ទាំងការ Share ទាំងការ Search អីទាំងអស់យើងអាចដឹងទាំងអស់អញ្ចឹងយើងអាចដឹងឡើងណាអញ្ចឹងចូលតាមអ្នកនរគ្នាអញ្ចឹងយើងបើ Google Chrome សិនអូខេអញ្ចឹងបន្ទាប់មកយើងវាយពីដល់ Facebook មកអញ្ចឹងវាមិនលោតផ្ទៃ Facebook មកអូខេនេះជា Facebook របស់ខ្ញុំអញ្ចឹងយើងអាចធ្វើបានតាមរយៈណាខ្លះអញ្ចឹងវាមាន2របៀបចឹងដើម្បីដឹងថាសមាគមភាពយើងរាល់ថ្ងៃយើងធ្វើអីខ្លះអាចដឹងបានអញ្ចឹងរបៀបទី1យ៉ាងទៅណាយើងចូលមកកន្លែងចៃតាម profile របស់យើងអញ្ចឹងយើងឃើញ activity log ចឹងមានថា activity log យើងចុចលើវាមកយើងខ្លាច់លើវាមកយើងវិសោយើងទាំងអស់អញ្ចឹងមួយថ្ងៃអូហេអញ្ចឹងមានថាថ្ងៃទី12ខែ November ឆ្នាំ2019ម៉ោង9:29ហ្នឹងគឺស្អីគេ change ស្អីគេ change ផ្សាយយ៉ាងទៅឬក៏ធ្វើអីដល់អញ្ចឹងអានេះខ្ញុំថាថ្ងៃ29ចុះយើងមើលឡើងនេះអញ្ចឹងយើងអាចដឹងបានថាអូខេអញ្ចឹងខ្ញុំត្រឡប់ទៅមើលអូខេឆ្នាំ2015តើអូខេវា scroll មកអញ្ចឹងនៅឆ្នាំ2015 December ឆ្នាំ2015គឺខ្ញុំបាន like ទៅលើនេះអ្នកនេះអូខេ photo របស់អ្នកនេះហើយទៅខ្ញុំ like Royal Universityអូខេវាប្រាប់ថ្ងៃប្រាប់មកនេះដល់នេះគឺជាកលលឹះខ្លះៗដែលអ្នកទាំងអស់គ្នាមិនដើរចាប់អារម្មណ៍អញ្ចឹងយើងអាចដឹងបានទាំងអស់ថាតើសកម្មភាពរបស់យើងក្នុងមួយថ្ងៃយើងអាចធ្វើអីបានគេខ្លះអញ្ចឹងក្នុងមួយថ្ងៃតើ Facebook របស់យើងតើយើងអាចធ្វើអីគេខ្លះអញ្ចឹងដើម្បីដឹងទាំងអស់គ្នាគឺជានេះគឺជាកលលឹះខ្លះៗដែលខ្ញុំដែលនិយាយចាំខ្ញុំទៅដែលរកឃើញដែរអញ្ចឹងខ្ញុំសៀអ្នកទាំងអស់គ្នាដើម្បីឲ្យដឹងថាតើជើងគួរធ្វើម៉េចហើយវាមានបញ្ហាខ្លះនៅពេលអនាគតអញ្ចឹងគេអាចដឹងយើងតាមនឹងបានអញ្ចឹងរាល់ថ្ងៃគឺយើងធ្វើអីខ្លះដូចជាខ្ញុំវាឆ្នាំ2015នោះឃើញទេនេះថ្ងៃទី30ឆ្នាំ2015ម៉ោង6កន្លះថ្ងៃនេះខ្ញុំបានចុចទៅលើ page មជ្ឈមណ្ឌលមូស្លីមកម្ពុជាអញ្ចឹងណាអញ្ចឹងវារហូតវាមានតគ្នាទៅអញ្ចឹងនេះគឺជាកលលឹះខ្លះៗដែលអ្នកនរគ្នាក៏ចឹងមិនខ្ញុំប្រាប់ថាជួយតាម profile អញ្ចឹងឥឡូវយើងមកតាមនេះវិញអញ្ចឹងយើងមកកន្លែងនេះវិញចាអូខេ yes អញ្ចឃើញមកកន្លែងនេះនេះឃើញនេះអស់នេះមកកន្លែងដូចគ្នាដែរនេះយើងឃើញដែរ activity ឡើងមកយើងជិតមកវាបដអស់កន្លែងដូចតែគ្នាអូខេនេះគឺជាកន្លែងខ្លះៗដែលអ្នកនរគ្នាគូយល់គូដឹងโอเคអញ្ចឹងខ្ញុំមក setting ទៀតតើ setting វាមានអីខ្លះវាមានដូចជាថាអូខេកន្លែងអីខ្លះលេងប្រើមកមានកន្លែងខ្លះដើម្បីលាក់ Facebook របស់យើងកុំឲ្យគេដឹងដើម្បីឲ្យគេធ្វើអីខ្លះអញ្ចឹងដើម្បីដឹងពីបញ្ហានោះកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំនៅក្រោយក្រោយទៀតអរគុណច្រើនអ្នកគ្រីនដែលបានតាមដានវីដេអូរបស់ខ្ញុំអញ្ចឹងសង្ឃឹមជួបអ្នកនរគ្នានៅវីដេអូក្រោយហើយកុំភ្លេច like និង share តាព័ត៌មាននេះទៅដល់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាផងហើយបើសិនជាមានចម្ងល់អាច comment សួរបានអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ